ស្រីបងប្អូនអរគ្នានៅក្នុងមេរៀននេះយើងនឹងសិក្សាអំពីការដោះស្រាយបញ្ហាទាក់ទងជាមួយនឹងការថាបាទ approval hole ណា approval hole នេះមានន័យថានៅក្នុង threshold នេះវាដល់$25ដុល្លារប៉ុន្តែដោយសារតែនៅក្នុងទឹកប្រាក់វីសាកាតយើងអត់មានគ្រប់$25ដុល្លារទេអញ្ចឹងវាអត់អាច hole វាអាចឆែកមើលឬក៏អាចអាចបកលុយបានណាអញ្ចឹងបងប្អូនដោះស្រាយទៅបានយើងឆែកនៅក្នុងវីសាកាតយើងតាមមានទឹកប្រាក់គ្រប់គ្រាន់អត់បាទបើសិនជាវាទា25អញ្ចឹងយើងដាក់30ឲ្យវា hold ទៅបាទដោយសារតែនេះជាប្រភេទ account ដងអញ្ចឹងវាមិនទាន់បានប៊ូសទេប៉ុន្តែវាឡើង threshold ដល់$25ដុល្លារតែម្ដងឃើញ payment activity គឺអត់ទាន់មានអីទេអូខេអញ្ចឹងយើងចុចចូលនេះ approve hold ទៅបាទសុំតការរងចាំបាទយើងចុច approve ទៅបាទអញ្ចឹងកន្លែងនេះគេដាក់ថា temporary hold approved ខ្ញុំមានន័យថា hold របស់យើងគឺរួចរាល់ហើយយើងចុចចាំមក